ះសំអាប្រសពប៊ីប្រសពស៊ីមើលទៅចំណងជើងប្របាក់តែលំហាត់នេះងាយលំហាត់នេះងាយហើយយើងធ្លាប់គឺតែអាប្រសពប៊ីអានិងប៊ីលើកនេះមានអាប៊ីស៊ីធម្មតាប្របាក់វាមិនមានប៉ុណ្ណឹងមានអាប្រសពប៊ីប្រសពស៊ីប្រសពដេច្រើនអាឥឡូវយើងមើលអាប្រសពប៊ីប្រសពស៊ីហ្នឹងគឺយ៉ាងម៉េចនេះតតបាល់វិន័យតតបាល់វិន័យនេះអាបានណាកីឡាករអានឲ្យតែឲ្យទាត់ហើយគឺថាសឹងតែ 90% សង្ឃឹមចូលនេះគឺមានកម្រិតខ្ពស់ហាកម្រិតខ្ពស់កីឡាករ B នឹងមានតតែ 80% កីឡាករ C សង្ឃឹម 70% ឲ្យសុទ្ធវិញដល់ទីសង្ឃឹម 70 ហើយបើគិតពីកីឡាករកម្រិតខ្មែរយើងវិញខ្មែរយើងមិនសង្ឃឹមដល់90ទេខ្មែរយើងបើសុទ្ធវាអាចដល់ 70% 70% ចូល70% សង្ឃឹមចូលឬក៏ពេលខ្លះអាចដល់ 60% អត់ដល់ 70 ទេដល់ 60% អ្នកខ្សោយខ្លះ 50% បើខ្ញុំគិតថាកីឡាករយើងប្រហែលជាសុទ្ធនឹងវាដល់កម្រិតជាងសុទ្ធហើយដល់ទី60ទៅ 70% ក្នុងការសុទ្ធពេលឡើងទីបើមកគេកម្រិតគេឡើងដល់ទី80នេះកម្រិតស្តង់ដារទីអញ្ចឹងការតាត់បាល់ពីនេះវាអាស្រ័យទៅលើគោលណាស់តាមកណៈចាំទីដែរប៉ុន្តែយ៉ាងណាក៏ដោយគឺនៅប្រទេសគេគេនិយាយចាំពីបកកាយយ៉ាងណាក៏ដោយគឺកម្រិតបកកាយគឺ 80% ហ្នឹងនិយាយបកកាយហោះទៅណាមកក៏ត្រូវតែមិនសង្ឃឹមទៅចាប់បានទេឲ្យតាហ្វេដាំងទីអញ្ចឹងនេះជាប្រូបាមនេះជាភាគរយនៃការបាត់ចូលអញ្ចឹងគេឲ្យម្នាក់គេមាន3នាក់គេឲ្យម្នាក់ទាត់មកបាល់អាទាត់មុន B ទាត់ពីណាទាត់មុនក៏បានអាទាត់ហើយបន្តមក B ទាត់បន្តមក C ទាត់បានតែ3បាល់តែទាត់អញ្ចឹងគេថាក្នុង3បាល់ណាក្នុង3បាល់ប្រូបាល់ដែលទាត់ចូលមកបាល់គឺថា3បាល់នេះចូលតែ1ឯង2អត់ចូលគេចង់និយាយហ្នឹងចូលតែ1ឯង2អត់ចូលគេចង់និយាយចឹងអញ្ចឹងខ្ញុំគិតថាអូអាទីអញ្ចឹងគឺចូលមកគាត់អត់ពីអត់ចូលមិនសង្ឃឹមទេព្រោះភាច្រើនវាចូលវាចូលច្រើនជាងមិនចូលយើងឲ្យ3ឲ្យចូលតែមកគាត់មិនងាយទេអញ្ចឹងប្រូបាមកទៀតប្រូបាមកខ្ញុំក៏រត់ដឹងទៀតតែយើងរកយ៉ាងម៉េចរកយ៉ាងម៉េចនេះជារបៀប 90% យើងសេ 0.9 ក៏បាន A គេសេ 0.9 គឺសង្ឃឹមទាត់សង្ឃឹមទាត់ចូល 90%កាលណាមិនចូលគឺអីហៅថា 10% 10% សេចឹងណា B ទាត់ចូល 80% ទាត់មិនចូលតែ 20% ទេ C ទាត់ចូល 70% មិនចូលធំណាស់វាទៅ 30% មិនចូលទៅតាមហ្នឹងណាដាក់សញ្ញានេះដើម្បីថាមួយណាចូលមួយណាមិនចូលអញ្ចឹងចូលមួយបាល់កាលណាចូលមួយបាល់មានន័យថា A ទាត់ចូល B នឹងទាត់អត់ចូលឬបេបបេតាត់ចូលអានសេតាត់អត់ចូលទេប្រសពបើសេតាត់ចូលគឺត្រូវតែអានិងបេតាត់អត់ចូលណែតាត់អញ្ចឹងតាត់អញ្ចឹងបើអាមិនចូលបេបើអាចូលបេនិងសេអត់ចូលបើបេចូលអានិងសេអត់ចូលបើសេចូលអានិងបេអត់ចូលណែប្រូបាបតាត់មកបាល់ទៅគូបគ្នា3ប្រូបាប3ចូលគ្នាទៅស្មើនឹង1ហ្នឹងអញ្ចឹងនិយាយប្រូ
A នេះ90នេះ 20% នេះ C នេះ 30% នេះតែអត់ចូលគុំនឹងឃើញទូចហ្នឹងទូចអញ្ចឹងវាប្រកាសនេះទៅហោហែអញ្ចឹងមកគេនិយាយមកបោកចូលគ្នាទៅបោកចូលគ្នាទៅគឺតិចមែនទេសឹមតែ 10% អត់ដល់អត់ដល់ 10% បងអញ្ចឹងចូលមកបាល់មិនសូវសង្ឃឹមបានទេព្រោះអត់ដល់បង្កឹកទៅវាសឹងថា 9% ជាងទេអញ្ចឹងភាគច្រើនចូលហ្នឹងសមូលទី1គឺប៉ុណ្ណឹងសមូលទី2រោប្របាទៅទាត់ចូល2បាល់ណែអានេះច្រើនអញ្ចឹងច្រើនមែនចូល2បាល់ចូល2បាល់ចង់និយាយថា A ចូល B ចូល C អត់ចូលណាគឺ 20% ជាងណា A ចូល C ចូល B អត់ចូលណាគឺ 10% ជាងណា B ចូល C ចូល A អត់ចូលបូកចូលគ្នាទៅបូកចូលគ្នាទៅវាគឺប្រហែលគឺ 45% បាត់ហើយ 45% ចូល2បាល់ធម្មតាទេវាភាគច្រើនចូល2បាល់ហើយចូល3បាល់ចូល3បាល់ងាយទេគឺយកប្រសពតែ3មកនេះប្រសព A ប្រសព B ប្រសព C ចូល3បាល់គឺគុណចូលគ្នាទៅគុណចូលគ្នាទៅឃើញប៉ុន្មានគុណចូលគ្នាទៅឃើញគុណចូលគ្នាទៅឃើញ 50% ណានេះចូល3បាល់អញ្ចឹងបើខ្ញុំចាក់លុយវិញខ្ញុំចូល3បាល់វិញចូល3បាល់ប្របាល់ពោះចូល3បាល់វិញនេះគឺបើខ្ញុំទាយទាយអញ្ចឹងរោប្រូបាតែទាត់មិនចូលទាំង3អូទាត់មិនចូលទាំង3 A ក៏ទាត់មិនចូល B ក៏ទាត់មិនចូល C ក៏ទាត់មិនចូលមិនងាយទេជៀសមិនផុត3ញាក់នឹងសុទ្ធតែនេះគឺអញ្ចឹងទាត់មិនចូលតែ3យកនេះគុណនេះប្រសពនេះមកនេះទាត់មិនចូលទាំង3ប្រសពហ្នឹងគឺចង់សូនបាត់ហ្នឹងនេះហើយគេថាយ៉ាងតិចចូលមិនបានណែអានេះបានសបោយ៉ាងតិចចូលមកបើគឺថាចូល1ក៏ឈ្នះចូល2ក៏ឈ្នះចូល3ក៏ឈ្នះលើកលែងតែមិនចូលលើកលែងតែមិនចូលយកប្រជាគ្នាមកនេះបើបំពេញមកមួយដកនេះមកគឺប្រហែលគឺ 99% ជាងគឺថាគេថា3អ្នកហ្នឹងឲ្យតែមួយណាចូលមកឈ្នះហ្នឹងអាហ្នឹងវាសង្ឃាសង្ឃឹមវាក្បែរ 100% ទៅហើយ3អ្នកហ្នឹងវាបាន 100% ទៅហើយសំប្របាប់ខ្ពស់ណាស់ប្របាប់ខ្ពស់ណាស់នេះជាប្របាប់នេះជាស្ទេតិកដែលយើងកាមនីរោគភាគរយរៀបភាគរយនៃការសម្រេចធ្វើបែបបាមួយនេះយើងរោគចឹងរបៀបរោគចឹងមើលទៅអត់ប្របាប់អីប្របាប់